រពឯកឧត្តមលោកអុកញ៉ាខ្ញុំលើកហត្ថាគ្រប់ញាតិទាំងប្រុសស្រីចក្រភពស្ដេចឯកឧត្តមលោកចៅអុកញ៉ាខ្ញុំលើកហត្ថាគ្រប់ញាតិទាំងប្រុសស្រីយើងបានជួបគ្នាក្នុងពេលរាត្រីយើងបានប្រកាយកែកំសាន្តថ្ងៃនេះជាថ្ងៃអអាទិត្យជួបជុំញាតិមិត្តអង្គសន្តានបងប្អូនច្រើនណាស់ការសម្រាងលោកបានសម្រានសន្តានបានទៀងខាងអាយ៉ៃបើសិនមិនអាចឲ្យអង្គយូងាកក្រោយហៅគូអស្រីចាំអាយគូអើយអង្គយូងាកក្រោយហៅគូតវ៉ាសំដីចាញ់ជើញនៅអល់ណាពើកញ្ញាស្រីឡាយឆ្លងសំដីណាស្រស់កល្យានហុចមកហើយចមកហើយល្អណាស់ស្រស់កៅយល់ម៉ាថ្ងៃនេះបានឃើញញាតអសន្តានចាសបាយចិត្តណាស់ងបង្ហើយថាស្រស់អស្ចារ្យចិត្តចកេះរៀងរាវគៀវបន្តិចគុណមើលតរៀងដូចអប្សរាចកេះរៀងរាវអត់ទាស់តត្រង់ណាចាប់ប្រាប់ប្រំណញឹមប្រប្រៃរៀងកកតែតដូចមន់ចែចប្រភៈដោយខែពេញបរមីមិនដឹងនៅកមុំឬមួយចាំមានប្តីអូយនិយាយរឿងអត់ចាំតែនិស័យល្អចាអង្គចាចាខ្ញុំសូមឲ្យជម្រាបបិយសួរណាចាសូមគួរនឹងរៀមរាចាខ្ញុំសូមឲ្យជម្រាបបិយសួរណាចាកាច់សំគួរនឹងរៀមរាបងជួបប្រុសក្មេងរៀងត្រង់សង្ហាដូចឲ្យមកជួបជួបរៀងស្អាតអស្ចារ្យណាប្រងថ្លៃគុណមើលពីលើរហូតដល់ក្រោមបងឲ្យស័កសមមិនសើណាប្របីប៉ុណ្ណឹងមនុស្សល្អគុណខ្ញុំមើលមកផ្លែតអត់ដឹងស្អាតទេនាងតែមើល2ឆ្នាំកន្លងទៅអត់ដឹងល្អអើយល្អគុណរឹកពីអត់ន់ផ្លន់សាសំក្រៃឥឡូវអញ្ជើញក្នុងរាត្រីជាជាយ៉ាងតែកំសាមណាសុខសบายជានេះទេបងសบายបើមិនសុខបានមកឈរច្រៀងកើតឯងចាជម្រាបសួរបងអូយើងខ្មែរចេះជម្រាបសួរអញ្ចឹងខ្មែរយើងមើលទៅដឹងអាខ្មែរពួកសំលៀកបំពាក់អញ្ចឹងស្អាតចាមែនហ្នឹងបងហូចមើលមកខ្ញុំស្អាតទេបងស្អាតមើលដឹងស្អាតទេគេងងចារៀងមកហូចមានប្រពន្ធនៅនៅខ្ញុំកន្លោះចាអញ្ចឹងកន្លោះទៅចាញ់ពីកន្លោឥឡូវពងដើររកកលាបមកកលេបកលាបលោកបានមកកលឺតនេះអីពួកតាំងកន្លោះមកចេះមានកលាំងចេះមានកលាំងហ៎ចេះចង់រកកលែងអតែវាខ្លាចខូចកលីបពួកឯងវាមាននិយាយទេស្អាតអត់ណាមិនហ្នឹងចាហើយទៅវិញឲ្យម៉ែរកប្រពន្ធឲ្យនេះអត់ទេខ្ញុំរកប្រពន្ធខ្ញុំមិនទាន់គ្រប់ការផងនោះចាំអាយុប្រហែលណាទៅ37ហើយចាំកាលបានម៉ែខ្ញុំទៅគ្រប់ការ43នេះហើយអីចាំមិនចាណាធ្វើម៉េចបពូចវាធ្ងន់អញ្ចឹងឈួតទេអូកពូចបងឯងមែនកពូចទេពូចអូពូចអើបើចឹងចាជម្រាបសួរម្ដងទៀតចាតែកាលបានឈប់ជម្រាបសួរអូឈប់ទៅបាននិយាយឯងខ្លះទេអត់ទេច្រៀងទៅច
ស្អាតណាស់ស្អាតរៀងប៉ុណ្ណឹងងាយចាស់ទេរៀងមន់ចាយហ្នឹងហើយចិត្តបាចាស់ចាស់លោករោរៀងចឹងអ្នករៀងមន់ចាយចឹងងាយចាស់ទេគេថាជាកែងក្រងក្នុងធានចេករៀងមន់ចាយហ្នឹងហើយនាងមើលទៅតូចតែខ្លួនតែធំណាតូចតែខ្លួនធំអាម៉េចតន្ទិននោះក៏ឃើញទៅខ្ញុំដែរតូចតែខ្លួនធំអាម៉េចឥឡូវមើលក៏តូចមុខតូចតែណែចកេះតូចគេថាចកេះក្រងចកេះក្រងក្នុងធានចេករួចរៀងមន់ចាយនាងរឿងមន់ចាយចាមិនសុំមកខ្នាយនាងមើលអីអត់ទេហ៎អូអញដល់ដល់ថ្នាក់នេះពេកហើយស្អាតណាស់ប្រសើរណាស់សម្លេងយើងនៅក្មេងអញ្ចឹងវឹកហាត់ខានឲ្យយាយល្អយតែលើកថានាងជាប់នៅចំណាត់ថ្នាក់លេខ1សកលខាងចម្រៀងបុរាណប្របីនេះចានិយាយទៅបងបាទមិនត្រឹមតែប្របីនេះនិយាយទៅដូចអួតសម័យក៏ច្រៀងបានចេះសម័យទៀតអូសម័យខ្ញុំប្រាប់បើថាខ្ញុំច្រៀងហើយនិយាយទៅញាក់ត្មងឡើងញាក់សាច់ហ្មងពីដើមពីដើមថ្ងៃមុនគ្រាន់តែច្រៀងគ្រាន់តែខ្ញុំស្រែកច្រៀងអើយយាយយាយញាក់ត្រុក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 សម្បត្តិយកតប៉ែតយាយក្រុនចាញ់អូមែនញាក់សាមនាងឲ្យច្រៀងណាស់មែនចេះសម័យទៀតសាកមើលប៉ែនឹងស្នេហាអូបាក់ពីដើមឡើយអូយស្លាប់ហើយខ្ញុំប៉ែនឹងស្នេហាពីរងរងពីរងរងបងកុំចោលអូបាត់ឡយបាត់ប៉ែនរនណ៎ហើយអេលៀងជាងអស់ទោះផ្លិចអ្វីអងហើយអូយត្រង់បាត់ទៅអូឡយផ្លិចអ្វីអងហើយអូយត្រង់បាត់ទៅអូយក្រមកដៅបាត់ដូចភ្លើងត្រូវឡើងស្រីវឡើងស្រីវឡើងស្រីវឡើងបងវិញហើយអូវេទនាមហ្នឹងហើយវេទនាមិនបាត់គេពីដើមទៅជ្រៀងព្រោះសឹងហើយចប់នៅនៅនៅឃ្លាទៀតធម្មតាទេបងអានឹងឃ្លាចប់ហ៎ធម្មតាទេបងអូអូបងចប់ទេហ៎អានឹងរែកបាត់ខ្មែរទេបាត់ខ្មែរប៉ុន្តែគេស្រែកអញ្ចឹងឥឡូវទៅស្តាយរោគវិញហើយខ្ញុំទៅភ្លើបាត់បែនរនណាបាទបាត់បែនរនណាអូទៅសើច្រៀងសម័យបានព្រោះចាំបាទឥឡូវយើងដូចថាស្រុកយើងឥឡូវសបោសបាយអញ្ចឹងល្អយើងចង់ទៅណាមកណាតាក់តងគ្នាអីឥឡូវនឹងតាមប្រព័ន្ធតាមប្រព័ន្ធអីគេបងទូរស័ព្ទខ្ញុំនៅឯណោះទេខាងតកែវអូហ្នឹងឯងស្វត្តតកែវហ្នឹងឯងស្វត្តតកែវឆ្ងាយពីទីក្រុងដែរតែអត់ទេឥឡូវយើងនៅតកែវនៅក្រុងនៅស្រុកណាមកប្រទេសខ្មែរយើងគឺថាតាក់តងគ្នាបានស្រួលដល់តាមប្រព័ន្ធទូរស័ព្ទចាមានមិនដឹងនោះគេម៉េចបងនិយាយគេចង់បានទូរស័ព្ទថ្មីទូរស័ព្ទបងតែគ្នាអនុញ្ញាតគ្នាកងួណាអូកងួគ្នាចង់ប្រើទូរស័ព្ទដែរតែគេមានលុយតែគេទិញទូរស័ព្ទថ្មីគេទៅរើអាហាក់ទូរស័ព្ទសឹកលីបហ្មងគេប្រើសារអីអាប្រើថាច់ចាហ្នឹងហើយទៅដល់គេមើលអញ្ចឹងគេទិញគេដាក់ស៊ីមគេគេទេតែពូម៉ាក់គេអត់ទេមុខហ្នឹងទេគេទៅទេក្រោមដើមខប់គេទៅទេក្រោមដើមខប់ទៀតគេអាណោអាណោពូម៉ាក់អាចដាក់មើលទូរស័ព្ទនឹងម៉ាស់ហែអញដេញ300ញ៉ាត់ទៅនេះហេដេញអីហើយដេញ700ចិត្តអាទូរស័ព្ទយើងប្រើថាច់ហ្នឹងចាអូអានោះថ្លៃទេអូអានោះថ្លៃហ៎អានោះឯងដាក់មើលច្បាស់នេះទូរស័ព្ទមិនដឹងបកមីដូមកថ្មីណាអូថ្លៃចាស់ហ៎ពួកម៉ាដែរដូចអាអត់ច្បាស់រឿងនោះវល់វល់ងួងួមិនទេហ៎ដូចអត់ច្បាស់ចាំគេដើរពីដើមខុសគេទៅទឹកគេទៅតោអាឡែងមួយទៀតគេដោគេមើលមកទូណាគេលោថាអត់សេវាឡាយលោវាអត់មានគេអត់ពេញចិត្តគេមើលមកទូគេឃើញមួយគេចង្អល់គេអត់និយាយទេគេអត់និយាយមុខណាលូទេគេមើលគេចង្អល់ចាំណាលូគេឲ្យមកមួយទៀតគេដាក់ស៊ីមកវត្តគេដើរវឹងគេទៅអង្គុយឡែងក្រុមបងគេដើរគ្រប់ហ្នឹងអញោ
អានោះអត់មកមកឯងដាក់មើលអានេះអត់ហើតហាច់ដូចដៃផ្ដាល់បាទនោះដាក់នៅទិញ550ទេឯងដាក់មើលច្បាស់នេះឲ្យមកច្បាស់នេះហើយមកតែដូចអត់ច្បាស់នេះអត់លះសោះសំឡេងនៅតែមលឺអើស្រាក់វាយកដោវិញគេមើលចុះទៅឡើងគេទិញគេទីមកចិនទិញអាអិន7យកអិន7វិញតែ7យើងហ្នឹងអាហ្នឹងតម្លៃថោកតែគុណភាពល្អតែ $20ដុល្លារទេតែសេវាល្អហ្នឹងហើយសេវាល្អថ្មកាន់ហ្នឹងហើយតែគេចង្អុលគេធ្វើអាហ្នឹងយកអាហ្នឹងតែអ្នកលូកដាក់អាហ្នឹងឲ្យអ្នកលូកថាហ្នឹងបងឯងមកយកអាហ្នឹងយូរច្បាស់ទូរស័ព្ទហ្នឹងបានច្បាស់តែ7ហ្នឹងគឺថាអេហ្មងវាសេវាបានវាមិនទៅវាមានកម្មវិធីច្រើនណាចាឲ្យមកយកបាទតែគេយកបាក់គេជួយអត់ទៅដើរទេណាក៏ទេហ្នឹងហ្មងចាចាអញោអញោមកមកឯងដាក់បានទេដាក់ណាស់នេះ18ដុល្លារអិនដូចមិលអានឹងមកងានណាស់អើយដាក់បានទេអូឯងចាំអញច្បាស់ទេស្រាប់នោះលត់អូបងឯងនិយាយអត់ច្បាស់ខ្លួនឯងតែឲ្យគេស្ដាប់មិនបានហើបងខ្ញុំមកទួឯណាគេស្ដាប់បងឯងបានបងឯងនិយាយអត់ច្បាស់ផងស្រាប់នោះថាអូបងខ្ញុំភ្លេចខ្ញុំក៏ងួរអូគេភ្លេចតែខ្លួនគេក៏ងួរហីហើយមកចាំបងតែប៉ានេះគេមានលុយចាបាទគេបានលុយបានកាក់គេត្រូវបានដីណាអូយមិនយ៉ាងណាអាគេបួលពួកម៉ាគេថាពួកគេបួលណាចាពួកម៉ាឯងទៅបឹកនីមួយអាយ៉ាងកដោងកដាអូខេឯងចង់បឹកញងនីឯងបាវនឹងញងលុយញងអគេគេតែចាញ់លុយគេចាញ់លុយទាំងអស់ហើយចង់ញ៉ាំស្រាអីក៏បានដែរតែទៅដល់កដាអូខេវឹកមិនតែគេនឹងគេអង្គុយមកជុំអញ្ចឹងណាហើយធម្មតាកងួរវាអ្នកចេញលុយគេត្រូវជើងមុនចាគេថាឯងមើលឯងងួយអញរៀងហើយឯងស្ដាប់គេណាបាត់ឆាគេរៀងថតមកណយបានណេតអើយអូត្រង់ហ្នឹងណយបានណេតចាចាគេលេងសកអញ្ញាតៃចាបាទចាំគេគេជុកគុយជុំតែគេលេងតើគឺមើលទូទួមកផ្ទះគេលេងសបន្ទប់ VIP យចាចាគេមានលុយចាហើយគេតោងប៉ាក់គេទៅហ្មងងោះអុកញ៉ាណៃមុនថ្ងៃរៀបលេចរលកព្រិចព្រិចរលេចនេះញាប់ញាប់អូអាចអ្នកនោះផ្លូវណាស់ស្រាប់ដល់ជើងចប់ពីផ្ទះដៃព្រុលហើយម៉ៃពួកម៉ាក់គេណាចាផ្ទះដៃព្រុលកាក់ងួរគេអគេគេស្មោះម៉ាក់អញៀងខ្មាស់ហើយអាចស្ដាប់មកនេះចាំមើលមួយទៀតកន្លែងហ្មងកន្លែងឈរគេអួតអាងួរហ្នឹងណាលោហើយជើងអេហ្មងអាច្បាស់កលែតហើយអក្សរាវារត់អីច្បាស់ហើយជើងអេសំលេងហើយតុងខ្ពស់ហ្មងជួយអួតមកហើយទៅវាអាងួរតែចេញលុយក្នុងជួយអួតមិនអឺហើយមកយកមកហ្នឹងហើយតុងខ្ពស់មកជឿងអេហ្មងចាតែកងគេចាំមីក្រូហ្នឹងឯងថាហើយតុងឈ្មោះអាចងូតញើអញរៀងខ្លួនអញស្ដាប់ខ្លួនអញបានផងអូហើយចាំឯចាហើយវាដឹងខ្លួនវាបាទគេបងឯងទៅតាមតាមមកកងទៀតទេយើងមិនតាមដានទេចាំមកយកបងអាកងហ្នឹងមានម៉ែមានឪគេឲ្យត្រឹមត្រូវអត់បងនេះទុំមនុស្សណាអត់ម៉ែអត់ឪឈួតអីខ្ញុំឆ្ងល់ខ្ញុំសួរបងឯងរឿងមួយហ៎ខ្ញុំឆ្ងល់សួររឿងមួយងល់អីខ្ញុំឆ្ងល់មុខចឹងមិនបានកើតជាមនុស្សដែរណាហីហើយជាមុខនេះមិនមុខខ្ញុំយ៉ាងខ្ញុំសួរលោកអាចារ្យហើយលោកអាចារ្យថាយើងកើតមកជាមនុស្សដោយសារយើងធ្វើបុណ្យកុសលទៅហើយយើងម្នាក់បានមកជាមនុស្សដោយសារយើងមានកុសលផលបុណ្យជាតិមុនល្អតែជាតិនេះយើងបានមកជាមនុស្សចា៎តែបើតាមខ្ញុំយល់ខ្ញុំថាអត់ចឹងទេម៉េចតែយើងបានមកជាមនុស្សគ្រប់គ្នាដោយសារម៉ែឪយើងមនុស្សបើម៉ែឪយើងសត្វកើតទៅសត្វហើយក៏មិននេះនោះហើយទៅជាយល់ទៅចឹងមិនមែនទេទៅបើថាមើលខ្ញុំដូចថាមើលមានសេវាអាចនេះទេខ្ញុំអាចឲ្យលេខទូរស័ព្ទអីបានអេក៏មើលងាយក៏ខ្ញុំមកគឺខ្ញុំទៅខ្ញុំមនុស្សចេះគោរពប្រពន្ធអេគោរពប្រពន្ធហ្នឹងចាំមិនទៅគោរពអូខ្ញុំមិនមានប្រពន្ធគោរពប្រពន្ធចាំធម្មតាទីប្រពន្ធយើងត្រូវឲ្យតម្លៃអូជាមេដាពិភពលោកស្ត្រីជាមេដាពិភពលោកតែបើនៅស្រុកខ្ញុំមានចិត្តនោះខ្លាចប្រពន្ធខ្លាចមិនចាំបងការពិតបើយើងនិយាយទៅប្រពន្ធអត់ចាំបាច់ខ្លាចទេចាំយើងគ្រាន់តែគោរពប្រពន្ធបានហើយចាតែមានចិត្តនោះខ្លាចហ្មងខ្លាចប្រពន្ធឥឡូវគេបកកើតក្រុមគេនឹងបាន8នាក់ហើយនឹងដាក់ក្រុមខ្លាចប្រពន្ធ
ក្រុមគេដល់តែ8នាក់ណាខ្លាយប្រពន្ធបានដើរមកក្រុមនឹងបានអឺខ្ញុំជឿទេជួងកាលពងជុំគ្នា8នាក់ពងអង្គុយអត់ថ្នោតជូរចឹងស្បែកជើងចងនៅចង្កេះឲ្យបែកជើងហើយចងទៅអត់ហ៊ានដាក់នៅក្រុមខ្លាយចោះទៅសោកបែកជើងអត់តាន់គេដាក់ក្រុមខ្លាយប្រពន្ធចាតែមានមនាង2នាក់គេឃើញទឹកហ្នឹងគេនេះចឹងគេដើរគេសរសើរណាតែខ្ញុំសរសើរបងឯងមនុស្សប្រុសចេះខ្លាយប្រពន្ធចេះគោរពប្រពន្ធចឹងខ្ញុំសុំដើរក្រុមបងឯងដែរអីខ្លួនស្រីដើរចូលគេប្រាំហ្នឹងតែអន្តិននោះហាមនាងឯងដើរក្រុមខ្ញុំទៅអីក្រុមខ្ញុំក្រុមខ្លាចប្រពន្ធមនាងឯងដើរទៅអីហ្នឹងហើយចាំនាងថាខ្ញុំខ្លាចពន្ធដែរហាស្រីណាមនាងហ្នឹងខ្ទើយហ្មងអើស្រីអន្តិននោះហាមនាងឯងឈួតទេអីហ្នឹងស្រីគួរណាខ្លាចប្តីភ្លើអីមកខ្លាចអីប្រពន្ធវិញហ្នឹងហើយវាមិនសមអើស្រីមនាងថាពូខ្ញុំឲ្យខ្ញុំខ្លាចប្រពន្ធមិនខ្ញុំពន្ធចង់គេមិនឲ្យខ្លាចពន្ធដើមអូចាំនៅចោះខ្លាចអសិចហ៎តែខ្លះប្តីកាចណាមានមួយទៀតគេខ្លាចប្រពន្ធដែរតែគេអួតប្រាប់ពួកម៉ាក់ចាណែគេថាអូពួកម៉ាក់ប្រពន្ធអញឲ្យឆ្វេងឆ្វេងឲ្យស្ដាំស្ដាំអូខ្ញាញ់ឲ្យភូហ្មងអូកាចឯកាមែនណដល់អានោះគេខ្សឹបឯងទៅជឿអាហ្នឹងអាហ្នឹងខ្លាចប្រពន្ធឡើងរួញហ្នឹងអឺហើយមកចុះបងចាំដល់ពងអួតអួតប្រពន្ធតែមកប៉ុន្តែមកធ្លៀងអានោះក៏អត់ឃើញលេខប្រពន្ធភ័យហ្មងភ័យកាលពេលវាអួតជ្រុលអួតជ្រុលមាត់ហ្នឹងចាដល់ឃើញចេះអាឡូលោឯងហ៎អឺណាដល់វិភ័យញោមមកចុចចាំអាស្ពីខអូអានឹងកាន់តែលឺអាសំឡេងបើក្រៅហ្នឹងហើយប្រពន្ធមកអនុដូចផ្ទះ7ហ្នឹងអូអានឹកគ្នាហ្នឹងមកមើលតែបែកផឹកតាំងពីប្រលប់ដល់ស្មាហ្នឹងអាតាំងពីព្រលឹមទៅប្រលប់លប់ដល់ថ្ងៃនេះឯងស្មាបានចូលផ្ទះតែអើនៅ7 8 9ចានដៃប្រកែកអត់តកក់ទៅអីហើយអូគាត់ចឹងតាមទូរស័ព្ទមកមកចាចាប់បានប្តីគេបិទទូរស័ព្ទបាក់មានពួកម៉ាក់គេនោះមានធំគេអ្នកខ្លាំងគេឡើងចប់គេមិនខំមៀតធំមិនមានមមទេគេតុកប៉ាំងគេស្ដីអាអ្នកប្រពន្ធតេមកហ្នឹងហើយមកតែស្អីហ៎ទៅអត់មិនអរេងស្អីមកផឹកស៊ីតែទួចសុបប្រពន្ធតេឲ្យមកគក់ខៅហើយមើលអញអញមិនថោកដូចអរេងទេតែគេមនុស្សបោតដល់ធុង5ហាត់5ហាត់មកផឹកស៊ីតែទួចសុបប្រពន្ធតេឲ្យទៅគក់ខៅវាមិនសោះអញមិនថោកដូចអរេងទេមុនអញមកអញគក់7 8 9ចាក់ដែកហើយអូអញចាំថោកជាងអាណាទេវ៉ៃហើយអញ្ចឹងហើយចានេះចាស់ពីដើមថាការងារស្ត្រីហ្នឹងការងារណែបោកគួនរបស់មេផ្ទះស្អាតណាស់បាទស្អាតដាក់មកឈុតហ្នឹងមកសំសំចាមើលទៅគេញ៉ៃសំជាអ្នកអាយ៉ៃត្មងហ្នឹងហើយហ្នឹងហើយនិយាយទៅមកតួខ្លួនហ្នឹងសំលៀកបំពាក់ហ្នឹងមើលទៅឃើញថាសំខ្ញុំអត់ហ៊ានកែឆ្នៃទេចាខ្ញុំខ្មៅមែនតែខ្មៅអាឡូងអាឡូងមែនតើមើលតែបងខ្លួនខ្មៅអញ្ចឹងខំកែឆ្នៃខ្ញុំអត់ទេឲ្យធម្មជាតិធម្មជាតិអញ្ចឹងស្អាតខ្មៅមែនតែខ្មៅអាឡូងអាឡូងមែនតើអាឡូងព្រិញហើយលេទេយើងមិនអាចនិយាយរឿងនេះឲ្យនរណាដឹងទេខ្ញុំដែរព្រើលេទេព្រលឹមឡើងហឺទាំងមាត់អល់អូម្នាក់ឯងសាក់3ព្រឹកមរឹបស្បែកនេះមិនទេហាត់ប្រប្រានខ្ញុំរងថ្ងៃហូខ្ញុំព្យាយាមហាត់ប្រានអើណែម្នាក់ហាត់ប្រានល្អយើងរៀងអ្នកអ្នកសិល្បៈអញ្ចឹងម្នាក់គួរណាយើងប្រឹងហាត់ប្រានហាត់ប្រានថ្ងៃពិសេសរៀងនាងល្អិតចឹងបើអញ្ចឹងបើឲ្យធាត់ទៅអស់រៀងហ្មងមែនហើយបងខ្ញុំខំសាហាត់ប្រានយើងស្រីអញ្ចឹងបាច់លើកអតែទេមិនទេខ្ញុំញ៉ាំតលើកអតែបាទពេលកន្លោះកន្លោះឲ្យមានធំអីគេប្រពោគេយកអាសាច់ដុំស្មានេះចាហើយយើងស្រីស្រីអញ្ចឹងបាច់ទេមកបានរៀងស្វែលអេមហើយឲ្យតបានស្វែលលុយហ្មងអាសារត់រត់ហ្នឹងហើយព្រលឹមឡើងរត់ព្រលឹមឡើងរត់ដូចមីងនៅខាងចិត្តផ្ទះខ្ញុំតលេបទីចាមិនបងមីងនឹងមៀតណែមៀតមុនហ៎ហ្នឹងហើយផ្លូវប៉ុនដើមចេកផ្លូវអូហូយឥឡូវគ្រាន់តែរត់រៀងស្វែលមកគ្រាន់តែរត់ឡើងស្វែលមកឲ្យរត់ពីតលេបទីពេញតលេបទីពេញពេញតលេបទីអីឲ្យចាំរត់ឯរត់ឥឡូវមីងនឹងទៅវត្តបាត់ហើយអ្ហ៎មិនបាត់បាត់ស្វែលមកឈួតតែជាណារត់ម្លឹងម្លឹងអីឲ្យយកខ្ញុំទៅព្រាបជាមួយពេលវេលាយើងខ្លីណាអញ្ចឹងក៏សុំជូនពរជូនជ័យ